suck air, man. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
គុណលោកស្រីដែលបានព្រះហើយទៅយកមកឲ្យខ្ញុំអពុកអាណាយកទៅប្រើទៅហើយលោកចាយអស់បាទដូច្នេះសូមអញ្ជើញមួយស្រីឬមួយប្រុសមកសវណ្ណអនសវណ្ណអនមកសូមជួយលោកព្រះឯកថាខ្ញុំបាទសូមអរគុណខ្ញុំនៅវេទិកាទទួលបច្ច័យនៅក្នុងមុខព្រះវិហារបាទសូមអរគុណអូទី